រៀបអពីពីពីហើយចាប់ពីថ្ងៃនេះតទៅចាំសុំហូបឆ្ងាញ់ឆ្ងាញ់បងញ៉ាំផងណាស្វាមីភរិយានឹងគ្នាហើយជាប្រពន្ធត្រូវតែចេះធ្វើម្ហូបឆ្ងាញ់ឆ្ងាញ់កូនអញបានប្តីហើយតើអញ្ចឹងអ្នកមានប្តីត្រូវតែមានស្នាដៃធ្វើម្ហូបឆ្ងាញ់ឆ្ងាញ់មែនទេចាំបាននាំគ្នាទៅញ៉ាំនៅខាងក្រៅអើយនេះកូនអើយតរៀបការឲ្យគេមិនស៊ីបាយផ្សារទៀតទេចុះមីអូនចេះអីក្រៅពីជៀនប៉ងទាទៀតអត់ខ្ញុំចេះគឺវាសមមួយនឹងខ្ញុំចេះធ្វើអីក្រៅពីជៀនប៉ងទាទេទៅជៀនប៉ងទាក៏ខ្លោចដែរខ្ញុំចេះធ្វើម្ហូបខ្ញុំអត់ចេះទេខ្ញុំខ្លាចត្រង់បណ្ដោយទៅជាមីចោលចង្រៃនេះបើមិនចេះធ្វើម្ហូបផងបកាត់ពីយកប្តីទៅស្អីហាមពីបកាត់យកចាញ់ខ្ញុំចង់បានប្តីតើមិនចង់ធ្វើចង់ធ្វើឯណាហើយចឹងនឹងឯងមិនរៀនសមមិនរៀនឆាយក៏តែខ្ញុំមិនហូបអីក៏ខ្ញុំចេះធ្វើដែរប៉ុន្តែវាស៊ីមិនកើតទៀន